Okay hello ស ስተ រគ្នាសូមសង្ឃឹមមកកានវីដេអូថ្មីហ្នឹងហើយថ្ងៃនេះយើងមកនិយាយអំពីសាច់រឿងមួយស្គូថេនសេអេពីសូត0ហើយមូលហេតុគេហៅវាថាជាអេពីសូត0គឺសារសាច់រឿងមួយនេះគឺយើងអត់ត້ອງចូលតកានសេសិនថ្មីនោះទេក៏ប៉ុន្តែយើងធ្វើការត្រឡប់ថយក្រោយទៅនិយាយសាច់រឿងចាស់បន្តិចសិន Okay តោះកុំឲ្យខាតពេលយូរយល់តកានវីដេអូរបស់យើងទាំងអស់គ្នាសាច់រឿងមួយនេះគឺយើងធ្វើការនិយាយថយក្រោយតកានប្រព័ន្ធដើមរបស់រ៉ូឌីនោះគឺជាไซไฟតែไซไฟនៅពេលនេះនឹងគឺត្រូវបានទេលផត ហើយក៏បានប្រែទៅជាពោសោមិនទាំងម្ដងមិនទាំងម្ដងផងដែរចំណែកនៅឯនៅខាងក្រោមវិញគឺមាននារីម្នាក់ដែលនាងគឺមានឈ្មោះថាអារីអ៊ឺដែលនាងគឺកំពុងត្រូវធ្វើការប្រគល់បញ្ចែងជាមួយនឹងបងប្រុសរបស់នាងដើម្បីខ្លះទៅជឿនៅក្នុងប្រទេសមួយនេះបន្តក៏ប៉ុន្តែនេះគឺមិនចង់ធ្វើការប្រគល់បញ្ចែងឲ្យໄວនោះទេឬហើយនៅពេលណាផ្ដាល់សោតទៅមានវិស័យជ្រុកមួយបានធ្វើការវេប្រហារនាងនៅតាមធ្វើការសឡាប់អង់គារ៉េរបស់នាងមួយផងដែរឬហើយនៅពេលណាសៃហ្វាគណៈពេលនាងក៏មិនទៅធ្លាក់ទៅលើមេ ចាំវីស័យជរុកមួយនេះនមថាការសឡាមៀបាតៅរឺហើយនៅពេលដែលយើងផ្នែកពីរសឡប់ឲ្យវិញនៅពេលហ្នឹងអារៀក៏បានធ្វើការនិយាយទៅការនិងថានៅពេលនេះនឹងគឺបានមកដល់นครថ្មីហើយដែលមានឈ្មោះថាអាសរារឺហើយទឹកដីកំណាតរបស់នាងនៅពេលនេះក៏ឡើងមានទៅទៅហើយរឺហើយក៏បានប្រាប់អានៀននៅបន្តធ្វើជាអង្គរៈរបស់នាងសិនហើយនេះនៅជាយើងសាររតដំណែងគ្រូសាស្ត្ររបស់សៃហ្វៀឲ្យរឺហើយនៅពេលហ្នឹងសៃហ្វៀនឹងក៏បានយកប្រមអារៀក៏បានឲ្យប៉ាន់តាមួយទៅនាងដែលបានអាចចូលថ្មីឲ្យនាងថា មកទាំងអស់នៅក្នុងប្រទេសក៏ដូចជាមន្ត្រីថ้มថ้มផងដែររហハイនេះក៏បានជួយជាមួយនឹងបងប្រុសរបស់ខ្លួនទោះបីជានៅខាងមុខមនុស្សទាំងអស់គ្នាព្រោះគេទៅពីនេះហើយដូចជាឆ្លងគ្នាខ្លាំងណាស់ក៏ប៉ុន្តែនៅខាងក្រោយខ្នងវិញបងប្រុសរបស់នាងគឺមិនពេញចិត្តទៅលើអារិយឬមានបញ្ហាប្រតិភពខ្លាំងជាងគាត់នោះទេក៏ប៉ុន្តែគាត់គឺមិនតែធ្វើឲ្យបានគឺរដ្ឋាភិបាលមានអង្គរការការពារផ្ដល់ខ្លួនរបស់នាងជាពិសេសគឺទៅលើអង្គរថ្មីរបស់នាងដែលគេហៅថា Silent Finn គឺរដ្ឋាភិបាលមិនអនុញ្ញាតជាមួយនឹងអ្នកណាទាំងអស់ សាវីអានេះនៅតែម្នេះឯងរហូតដល់ពេលហ្នឹងនៅក្បាលលឺសលេងមនុស្សទាំងអស់នៅធ្នូធ្វើកានិយាយអំពីនាងដោយបាននិយាយថានាងគឺជាមនុស្សធម្មតាជាមនុស្សមិនដល់មកពីណាបែបនៃអីចឹងទៅចាឲ្យសាវីហាក់ដូចមានអារម្មណ៍មិនសូវល្អនៅពេលធ្វើឲ្យមានបញ្ហានៅក្នុងកម្មវិធីទៅហើយក៏ម្តែនៅពេលហ្នឹងស្នាមល្អផងដែររឿងក្បាលធ្វើកាបញ្ជិញសលេងជ្រៀងយ៉ាងព្រោះរបស់នាងតែម្ដងខ្ញុំជឿចិនលឺប្រេងមាសនាអ្នកជឿចិនលឺភាពអមតង យន្តានពីភ្លឺជាអំពូម៉េតហើយស្រងឡើងគៀរអូក្រុមពេលដែលនាងជឿចាប់ហើយនាងក៏បាននិយាយថានាងជាបុត្រស្នប់ចិត្តរបស់បងប្រុសរបស់នាងរឺហើយនៅពេលនោះមនុស្សខ្លួនគ្នាក៏បានធ្វើការទៅដៃរបស់សតោទៅកាននាងរឺហើយអារៀក៏បានធ្វើការលាយទៅកានសៃហ្វៀថាសៃហ្វៀក៏ជាមនុស្សម្នាក់ដែលបានជួយសង្គ្រោះជីវិតរបស់នាងដូច្នេះហើយការលើកបងសាលេមកទីម្ទួតនេះគឺមិនអីនោះទេក៏ប៉ុន្តែសៃហ្វៀនឹងគឺតែងតែដេកស ვენ អក្រក់ជារឿងរយយុំរឺហើយថៃថ្មីក៏បានមកដល់សៃហ្វៀក៏បានទៅ demand នៅនឹងអំពីគ្រូសាសរបស់នាងដែលរទីរ៉ះនៅពេលហ្នឹង error ក៏បានតតទៅវិញថានេះគឺបានខកខំអំពីសមត្ថភាពរបស់នាងហើយក៏ប៉ុន្តែនេះគឺមិនទាន់បានទទួលអំណងអអំពីគ្រូសាសរបស់នាងនោះទេនឹងនរសាតើមើលទៅ 4F ហើយដូចជឿមិនសប្បាយចិត្តរ៉ែក៏បានឲ្យ 4F យប់នេះទៅគេងក្នុងមន្ទុជាមួយនឹងនាងចន់តែបងប្រុសរបស់រ៉ែវិញនឹកសាតើក៏មិនចង់ឲ្យហ្វូនស្រីរបស់ខ្លួនកាន់តែមានបញ្ហាប្រតិភពខ្លាំងជាងក่อนដូច្នេះហើយគេក៏មានបំណងចង់ធ្វើការសន្លប់រ៉ែចោលតែម្ដងនៅពេល ឯងសិរីសិរីដូចគ្នាតែខ្លាំងអីខ្លាំងម៉ែបសិនជាអាចចេះនៅទេចាំនឹងប្រៀនក៏បានដែរក៏មិនតែនេះគឺគ្រាន់តែនិយាយលេងតែប៉ុណ្ណោះអ្វីដែលនាងចង់បាននោះគឺគ្រាន់តែចង់ឲ្យសៃហ្វៀមកកេងជាមួយនឹងនាងតែប៉ុណ្ណោះរស់អារីនេះក៏បាននិយាយថានឹងគឺតែទៅមានសិ ვენ អក្រក់មួយនឹងគឺតែតែសិ ვენ ឃើញថ្ងៃដែលសៃហ្វៀបានជួយនាងក៏ដូចជាថ្ងៃដែលអងគរៈរបស់នាងបានស្លាប់នឹងគឺម្ដងថាការជឿជាក់របស់សៃហ្វៀប៉ុណ្ណានោះទេក៏មិនតែនេះក៏ចង់ទទួលរងការជឿជាក់មួយនោះបសិនជានាងមានការជឿជាក់នឹងគូរសាររនអតីឲ្យជួយព្រោះដូចជានាងបានផ្ែកទៅលើសៃហ្វៀអ៊ីចឹង នេះគឺសង្ឃឹមថាការតែងជាមួយនឹងមនុស្សដែលបានជួយនាងគឺអាចជួយនាងចាញ់ពីសម្បត្តិអក្រក់បានសៃហ្វៀនៅពេលនាងលើហើយនាងក៏បានស្បាចិត្តនឹងបាននិយាយថាតោះអញ្ចឹងចាំនេះយើងស្វែងរកសម្បត្តិល្អទាំងអនគាខណៈពេលដែលបកគេក៏ពងតែគេនៅពេលហ្នឹងសៃហ្វៀក៏បានញាក់ឡើងហើយនាងក៏បានធ្វើការកាន់ដៃទៅលើអារីអូក៏មិនតែនៅពេលហ្នឹងនាងក៏បានឃើញថាគឺមានកិត្តិកដល់ក៏ពងតែធ្វើការវាប្រហាមកលើពួកនាងហើយច່າຍច່າຍមកធ្វើកិត្តិកពាកាកាវអ៊ីចឹងនៅពេលហ្នឹងសៃហ្វៀក៏បានជាយឹមធ្វើការយល់ដើម្បីការទៅលើអារីអូហើយនាងក៏បានត្រូវមួយកម្រិតផងដែរក៏ម្តៃនេះក៏បាន ជាပြ прав ជាមួយនឹងវេទមົນរបស់ខ្លួនធ្វើការកម្ចាត់គិតកោមនុស្សឆ្លាក់ទៅខាងក្រៅបាត់តើក៏ប៉ុន្តែដោយសារតាកបិតមើលនោះគឺមានភិសដូច្នេះហើយសៃហ្វេនឹងក៏បានសន្លប់បាត់ក៏ប៉ុន្តែស្នាមល្អភិសមួយនេះគឺវាមិនសើខ្លាំងនោះទេដូច្នេះហើយវាគឺមិនប៉ះពាល់ដល់ជីវិតរបស់នាងឡើយក្រោយពេលដែរវកែបានធ្វើការជួយសង្គ្រោះទៅលើនាងបានហើយនៅពេលនោះអារឿក៏បាននិយាយថានៅពេលនេះនឹងគឺយល់ប្របឲ្យសៃហ្វេនឹងមានសេរីភាពវិញហើយនឹងគឺមិនចាំបាច់នឹងបំរានាងតទៅទៀតនោះទេគឺដោយសារតាភាព នៅបានធ្វើឲ្យនាងវាតែបາງជីវិតរបស់នាងផងដែរដូចនេះហើយនឹងគឺមិនចង់ធ្វើបានទៅលើសៃហ្វៀទេនោះទេនៅពេលនេះនឹងគឺអាចចែកចែងទៅបានហើយក៏ម្តែនៅពេលនោះសៃហ្វៀក៏បាននិយាយថានឹងគឺមិនយល់ព្រមនោះទេនឹងគឺនៅនៅទីនេះបន្តទៀតដើម្បីធ្វើការការពារទៅលើអារៀដែលជាមិត្តភ័ក្តិរបស់នាងហើយនៅពេលនោះអារៀនឹងក៏បានស ্ব ័យចិត្តនឹងបានសម្រេចចិត្តថានៅពេលនេះនឹងគឺសម្រេចចិត្តហើយនឹងគឺដឹកខានត្រូវទៅខំប្រឹងដូចនេះបងប្រុសរបស់នាងដើម្បីខ្លាចចិមេដឹកនាំបន្តនៅទីនេះសៃហ្វៀនឹងក ការ <s> ពេមិទ្ធៈរបស់នាងរហូតចតាំងពីថ្ងៃនេះមកនឹងគឺមានតែយោសបានអក្រម្ដងទៀតនេះទេអូខេណាអ្នកនរនេះគឺមានតែប៉ុណ្្នឹងទេហើយវគ្គក្រោយយើងនឹងចាប់តាមជួសាច់រឿងរបស់យើងហើយហើយយើងក៏ចាំមើលថាសាច់រឿងទៅខាងមុខនឹងទៅយ៉ាងណាយើងរង់ចាំមើលភាគក្រោយទាំងអស់គ្នាហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេខ្ញុំជួបគ្នាក្នុងវីដេអូក្រោយទៀតពីខ្ញុំម៉ាកូសេសម្រាប់អ្នកនរបាយបាយ